កូរ៉េខាងត្បូងផ្អាកកិច្ចពំពេញកាត់បន្ថយភាពតានតឹងយោធាព្រោះតែរឿងមហោះប៉ងប៉ងក៏ខ្វក់នៅពេលថ្មីៗនេះកូរ៉េខាងត្បូងបានប្រកាសជួកិច្ចព្រមព្រៀងកាត់បន្ថយភាពតានតឹងយោធាដែលធ្វើឡើងជាមួយកូរ៉េខាងជើងនៅក្នុងឆ្នាំ2018ជាបណ្ដោះអាសន្នបន្ទាប់ពីប្រទេសជិតខាងមួយនេះបានបង្ហោះប៉ោងប៉ោងដែលមានសត្វតែសម្រាមចូលទឹកដីរបស់ខ្លួនប្រភពវិសារព័ត៌មានអាយ៉ាសារ៉ាបានបន្តថាក្រុមប្រឹក្សាសន្តិសុខជាតិកូរ៉េខាងត្បូងបានប្រកាសអំពីចំណាត់ការជួកិច្ចព្រមព្រៀងនេះកាលពីម្សិលមិញក្រុមប្រឹក្សានេះបានលើកឡើងថាការបន្តអនុលោមភាពក្នុងកិច្ចព្រមព្រៀងនេះគឺបង្កបញ្ហាយ៉ាងច្រើនទៅដល់កិច្ចត្រៀមខ្លួនយោធានានាហើយការព្យួរកិច្ចព្រមព្រៀងនេះទៀតសោតអាចអនុញ្ញាតឲ្យកូរ៉េខាងត្បូងធ្វើសមយុទ្ធយោធានៅក្បែរច្រកព្រំដែនរបស់ខ្លួនហើយនឹងឆ្លើយតបឲ្យបានភ្លាមៗប្រសិនបើចាំបាច់កិច្ចព្រមព្រៀងដ៏សំខាន់នេះគឺការចេញអំពីកិច្ចប្រជុំជាប្រវត្តិសាស្ត្រអំឡុងអាណត្តិរបស់លោកមូនជេអ៊ីនហើយវាធ្លាប់ត្រូវបានព្យួរម្ដងរួចមកហើយកាលពីឆ្នាំមុនព្រោះតែការបាញ់បង្ខំការរណបចារកម្មរបស់កូរ៉េខាងជើងជុំវិញរឿងនេះដែរកូរ៉េខាងត្បូងក៏បានប្រកាសថាខ្លួនក៏លែងអនុលោមទៅតាមកិច្ចព្រមព្រៀងដូចគ្នាគណៈដែលប៉ោងប៉ោងរាប់រយដែលផ្ទុកសិទ្ធិសឹងតែសម្រាប់ក៏ខ្វក់ត្រូវបានកូរ៉េខាងជើងបង្ខំចូលទឹកដីកូរ៉េខាងត្បូងដើម្បីតបតទៅនឹងការបង្ខំប៉ោងប៉ោងមកពីសំណាក់កូរ៉េខាងត្បូងនេះពេលកន្លងមកសូមបញ្ជាក់ថានៅពេលថ្មីថ្មីនេះប្អូនស្រីរបស់មេដឹកនាំកូរ៉េខាងជើងគឺលោកស្រីគីមយូជុងបានដៀមដាមចំចំទៅកាន់កូរ៉េខាងត្បូងនៅក្នុងសប្តាហ៍នេះនៅក្នុងនោះលោកស្រីបានមានប្រសាសន៍ថាការបង្ហោះប៉ោងប៉ោងនោះគឺគ្រាន់តែជាការបង្ហាញអំពីសេរីភាពក្នុងការបញ្ចេញមតិរបស់ខ្លួនតែប៉ុណ្ណោះមិនធ្លាប់ឃើញទេដើមឈើអាយុកាល 5,000 ឆ្នាំដែលខ្លាចជាដើមឈើចំណាស់ជាងគេនៅលើពិភពលោកនឹងជួយលាតត្រដាងអំពីអាតកំបាំងនៃភពផែនដីដែលប្រែប្រួលអាកាសធាតុពីមួយជំនាន់ទៅមួយជំនាន់ដើមឈើដ៏អស្ចារ្យនេះដែលឆ្លងកាត់សម័យកាលរាប់ភ្លេចត្រូវបានគេដាក់ឲ្យឈ្មោះថា Great Grandfather ដែលនេះមានន័យថាជីតាទួតហើយដើមរបស់វាមានមុខកាត់4ម៉ែត្រនិងមានកម្ពស់28ម៉ែត្រអ្នកស្រាវជ្រាវដែលមានឈ្មោះថា Antonio Lara មកពីសាកលវិទ្យាល័យ Australian University និងមជ្ឈមណ្ឌលស៊ីលីសម្រាប់ការសិក្សាស្រាវជ្រាវអាកាសធាតុដែលចូលរួមនៅក្នុងការវាស់ស្ទង់អាយុកាលនៃដើមឈើនេះបានលើកឡើងថាលើលោកគ្មានដើមឈើណាដែលអាចមានឱកាសរស់នៅបានយូរបែបនេះទេដើមឈើ Great Grandfather នេះត្រូវបានរកឃើញកាលពីឆ្នាំ1972នៅឧទ្យាននរៈដែលមានឈ្មោះថា Amniball hand request នៅក្នុងព្រៃនៃភៀកខាងត្បូងនៅតំបន់រ៉ូរីយ៉ូចម្ងាយប្រហែលជា800គីឡូម៉ែត្រពីរដ្ឋធានីសាន់ទីយ៉ាហ្គោរបស់ប្រទេសប្រេស៊ីលលុះនៅឆ្នាំ2020ក្រុមអ្នកស្រាវជ្រាវមកពីសាកលវិទ្យាល័យ Australian University បានចាប់ផ្ដើមប្រមូលសំណាក់ពីដើមឈើនេះយកមកវាស់ស្ទង់អាយុកាលទើបទីបំផុតអាចកំណត់បានថាវាមានអាយុកាល 5,000 ឆ្នាំទៅហើយដោយដណ្ដើមបានតំណែងជាដើមឈើចាស់ជាងគេលើលើពិភពលោកពីដើមឈើដែលមានឈ្មោះថា Matusalem ដែលមានអាយុកាល 4,850 ឆ្នាំស្ថិតនៅក្នុងរដ្ឋ California ទឹកដីសហរដ្ឋអាមេរិកនោះអ្នកស្រាវជ្រាវបារិកជីវិកបានបញ្ជាក់ថាដើមឈើដ៏អស្ចារ្យនេះមានប្រវត្តិពិសេសណាស់ដោយសារតែវាអាចធន់ទៅនឹងអាកាសធាតុដែលប្រែប្រួលរាប់ភ្លេចពីមួយជំនាន់ទៅមួយជំនាន់ហេតុដូច្នេះវាហាក់បីដូចជាសិភៅមួយក្បាលដែលបង្កប់អាថ៌កំបាំងរបស់ភពផែនដីអីចឹងអ៊ីស្រាអែលប្រកាសថានឹងរកអ្នកដឹកនាំហ្គាហ្សាថ្មីក្រោយបោះសម្អាតក្រុមហាម៉ាស់អស់នៅថ្ងៃអាទិត្យម្សិលមិញរដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលលោកយើហ្គលីនបានចេញសេចក្តីថ្លែងការណ៍ថាអ៊ីស្រាអែលមិនអាចទទួលយកការដឹកនាំរបស់ក្រុមហាម៉ាស់នៅតំបន់ហ្គាហ្សាបានតទៅទៀតទេហើយខ្លួនកំពុងតែស្វែងរកអ្នកដឹកនាំថ្មីជំនួសឲ្យក្រុមសកម្មប្រយុទ្ធមួយនេះវិញប្រពន្ធពីសារព័ត៌មានរយទើបបានបន្តថាលោកអដាមសនីយើហ្គលីនបានមានប្រសាសន៍យ៉ាងដូចនេះគណៈដែលទីហ៊ានអ៊ីស្រាអែលកំពុងតែវាយលុកទីក្រុងរ៉ាហ្វា